ចាសួស្តីឃើញថាផ្កាទូចទូចរបស់ខ្ញុំបានបត់រួចរាល់ហើយឥឡូវចូលដល់វគ្គរុំស្កុតជាមួយផ្កាដើម្បីធ្វើជាវល្លិធ្លាក់យកទៅច្នៃជាមួយចង្អេរយើងហ្នឹងគឺម៉ូតនេះគឺម៉ូតពយួរអញ្ចឹងចឹងបងប្អូនទាំងអស់គ្នាដែលត្រូវការផ្កាស្អាតស្អាតចង់កម្ម៉ង់ផ្ការបស់ខ្ញុំខ្ញុំទទួលការកម្ម៉ង់បងប្អូនចង់ដាក់ចុះថោឬដាក់កត្រកឬក៏ម៉ូតពយួរអញ្ចឹងអីហ្នឹងក៏ខ្ញុំមានទទួលកម្ម៉ង់ដែរចង់ផ្កាខ្ញុំធ្វើដោយដៃគឺធ្វើពីកណាត់កម្មញីនិងធ្វើពីក្រាស់ព្រីសេចឹងបងប្អូនដែលត្រូវការកម្ម៉ង់បងប្អូនអាច chat ចុះក្នុង page ឬក៏ call តាមលេខទូរស័ព្ទដែលខ្ញុំដាក់នៅខាងលើហើយបងប្អូនដែលត្រូវការតាមដានវីដេអូថ្មីថ្មីទៀតបងប្អូនជួយ like ជួយ share ទាំងអស់គ្នាចាចឹងសូមជូនពរបងប្អូនឲ្យជួបតែសំណាងល្អឃើញថាផ្កាខ្ញុំរួចរាល់ហើយមួយម៉ូតនេះពិតជាស្រស់ស្អាតមែនតើបងប្អូនគ្រាន់តែពយួរអញ្ចាំងផ្ទះឬក៏ក្នុងបន្ទប់គេងក៏បានដែរចាសូមអរគុណ។